ដល់បងមុខអង្គចិត្តាអង្គណាមានខ្ញុំមានមានខ្ញុំជាជនរងគ្រោះថ្ងៃទី5អឺវេលាម៉ោង10:20នាទីមាននៅបនិធានអឺគាត់បានចុះមកកាត់ឆ្លងកាត់ដីខ្ញុំតែគាត់មានបញ្ហាអីខ្ញុំអត់ដឹងទេអឺបាក់រមេបាក់ឋាននោះក៏ឈ្មោះគាត់លោកខឿនតែគ្នាគាត់មានមួយក្រុមនឹងខ្ញុំមិនបានស្គាល់អស់ទេគាត់នាំគ្នាឆ្លងកាត់ដីខ្ញុំហើយក៏ឃើញម៉ូតូខ្ញុំកូនខ្ញុំយកមិនចូលទុកដីខ្ញុំគាត់តែគាត់ចូលម៉ូតូខ្ញុំទៅមានរយទំនើបគេមកឡានអមជាប់ចូលទៅដល់ពេលខ្ញុំហៅគាត់ក៏អត់ព្រមឆ្លើយតបជាមួយនឹងខ្ញុំទេលោកខឿនគាត់មិនឆ្លើយតបជាមួយខ្ញុំទេតែសិតតែកូនចៅក្រុមគាត់មកនឹងឯងតែមកមានបញ្ហារឿងស្អីខ្ញុំអត់ដឹងទេដល់ពេលហើយខ្ញុំសុំអុយអឺអនុភូមិហើយនឹងលោកមេឃុំជួយធ្វើអន្តរាគមន៍មួយខ្ញុំគាត់អត់មានបានជួយខ្ញុំទេពីថ្ងៃនោះរហូតដល់ថ្ងៃនេះដល់ពេលនេះខ្ញុំសុំអឺខ្ញុំសុំគោរពជំរាបសួរដល់លោកសុំលោកឲ្យលោកអឺអភិបាលខេត្តលោកជួយដល់ខ្ញុំផងខ្ញុំក៏ខ្វាត់ណាស់គ្មានអីទេហើយម៉ូតូខ្ញុំនឹងមានលុយ8,000 ក្នុងតែម៉ូតូនឹងខ្ញុំសម្រាប់យកទៅទិញគោឥឡូវយកទាំងម៉ូតូទាំងលុយខ្ញុំទៅវត្តហើយអត់មានពីណាជួយដោះស្រាយខ្ញុំទេអនុភូមិក៏បាត់ទៅសែតមេឃុំក៏សុទ្ធមានទទួលស្គាល់ខ្ញុំជាណាទីផងទេសូមអោយលោកអ៊ំចិនដាអភិបាលខេត្តជួយខ្ញុំផងជួយធ្វើអន្តរាគមជួយរោភិបអយុធធឿជូនខ្ញុំផងជួយរួមខ្ញុំផងព្រោះខ្ញុំគ្មានអីទេសម្បីតាផ្ទះក៏ខ្ញុំគ្មាននៅដែរសូមលោកជួយផងមិនមែនមកនេះមិនមែនដោយសារមកលួចឬក៏មកយកជាផ្លូវការស្អីទេគឺមកប្លន់ខ្ញុំទាំងម្ដងកុំភ្លើងច្រើនណាជ្រុងច្រោះគ្នាកើតច្រើនមានឡានដល់7ហើយគ្នាកើតសត្វកម្មកុំភ្លើងទាំងអស់ដល់ពេលហើយអ្នកដែលគេបានឃើញពួកសាក់សៃនឹងគេបានផត់បានមកមានជារូបព្រៀងឃើញមានដែរបានផត់ពីបានឆ្ងាយមិនសូវជាច្បាស់សូមលោកជួយខ្ញុំផងខ្ញុំមានអ្នកណាពឹងកៅពីលោកទេចាខ្ញុំសូមជម្រាបសួរលោកអញ្ញាធោខាងលើទាំងអស់ព្រោះអីគ្នាខ្ញុំមិនជន់រងព្រោះក្នុងថ្ងៃទី5នឹងម៉ោង 10:20 នាទីនាងខ្ញុំត្រូវមានជនខេលខូចវាមកដល់ពេលកូនខ្ញុំយងម៉ូតូទៅជូនគេទៅមើលកូននៅនឹងដៃខ្ញុំកូនខ្ញុំក៏មិនឈោម៉ូតូទុកស្រាប់តែអនុភូមិនាំពួកបរិស្ថានមកតែមិនដឹងទៅនាំទៅជាទៅមើលអ្វីខ្ញុំអត់ដឹងទេស្រាប់តែមកដល់ដៃខ្ញុំបាយោម៉ូតូកូនខ្ញុំមកបាត់កូនខ្ញុំមកវិញរោម៉ូតូក៏អត់ឃើញស្រាប់តែកូនខ្ញុំទេមកសួរហើយម៉ូតូយើងទៅណាទៅពេលខ្ញុំបាត់ទេហើយគេឡើងជ្រួចជ្រោមកទាំងអស់គ្នាស្រាប់តែឃើញម៉ូតូខ្ញុំតាមវាតាមគេជីងខ្ញុំមានការសោកស្ដាយណាស់ដែរខ្ញុំស្រាប់ជាទីបំផុតមានលុយ8លៀនមួយសែនដល់មួយសែន30,000មកក្នុងកែម៉ូតូសម្រាប់ទៅយកគេខ្ញុំកក់គេអស់កក់គេអស់ប៉ុណ្ណាហើយដល់ពេលហើយគេយកម៉ូតូខ្ញុំយកទាំងលុយរហូតដល់ថ្ងៃនេះម៉ូតូក៏គេ
មិនអោយខ្ញុំលុយកគេមិនអោយខ្ញុំលោហត់ខ្ញុំដាច់ទាំងលុយដែលខ្ញុំកកោគេទៀតសូមលោកជួយពិចារណាមើលជួយដោះស្រាយអោយខ្ញុំផងនិយាយទៅអាបាតហើយខ្ញុំសូមទៀតទៅវិញអត់ទេចុះតែពួកបានិថាមកគឺមកតាមខ្សែរាជអនុភូមិគិនសានតែពេលដែលខ្ញុំបាត់ម៉ូតូនឹងយកម៉ូតូនឹងទៅហើយខ្ញុំទេទៅសួរកិតកិតផាត់ទៅសែថាបនិថាណាល់បនិថាឲ្យលេខបនិថាមកខ្ញុំសួរទៅកិតញ៉ៃកិតកិច្ចកែកថាកិតនៅស៊ីបរៀបកិតមិនមែនជាបនិថាទេប៉ិនកិតជួយធ្វើអន្តរាគមខ្ញុំពីថ្ងៃនោះរហូតដល់ថ្ងៃនេះតែអត់មានធ្វើអីឲ្យខ្ញុំទេខ្ញុំសូមខ្ញុំសូមរំលឹកដល់ជំរាបសួរលោកបងឈ្មោះអីដែរបងបងឈ្មោះអីឈ្មោះជាតិចា